រដ្ឋមន្ត្រីក្រសួងព័ត៌មានកម្ពុជាត្រៀមខ្លួនរួចរាល់ទទួលយកសំណើបង្កើតមជ្ឈមណ្ឌលបណ្ដុះបណ្ដាលសម្រាប់តំបន់អាស៊ីប៉ាស៊ីហ្វិក អាយដាមណេតភក្ត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានបានបញ្ជាក់ជូនសមាជិកនៃមហាសន្និបាតរបស់វិទ្យាស្ថានអភិវឌ្ឍប្រព័ន្ធផ្សព្វផ្សាយសោតទស្សន៍អាស៊ីប៉ាស៊ីហ្វិកអំពីការត្រៀមខ្លួនរួចរាល់របស់កម្ពុជាក្នុងការទទួលយកសំណើបង្កើតមជ្ឈមណ្ឌលបណ្ដុះបណ្ដាលសម្រាប់តំបន់ប៉ាស៊ីហ្វិកនៅលើទឹកដីនៃព្រះរាជាណាចក្រកម្ពុជាពាក់ព័ន្ធនឹងការអភិវឌ្ឍនិងការកសាងសមត្ថភាពនៅក្នុងវិស័យព័ត៌មាននិង
ក្នុងកម្មវិធីបិទកិច្ចប្រជុំប្រចាំឆ្នាំលើកទី49និងមហាសន្និបាតលើកទី22និងកិច្ចប្រជុំពាក់ព័ន្ធរបស់វិទ្យាស្ថានអភិវឌ្ឍប្រព័ន្ធផ្សាយសតទួអាស៊ីប៉ាស៊ីហ្វិកនៅទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីកាលពីរសៀលថ្ងៃទី1ខែកញ្ញាឆ្នាំ2024នេះជាកិច្ចខិតខំប្រឹងប្រែងមួយរបស់កម្ពុជាក្នុងការចូលរួមបណ្ដុះបណ្ដាលនិងពង្រឹងសមត្ថភាពធនធានមនុស្សក្នុងវិស័យព័ត៌មាននិងសតទួក្នុងតំបន់សំដៅផ្ដល់នៅការធានានៅគុណភាពនិងប្រសិទ្ធភាពនៃការផ្សព្វផ្សាយព័ត៌មាននិងសុវត្ថិភាពនៃការប្រើប្រាស់ព័ត៌មានក្នុងបរិបទឌីជីថលជូនដល់សាធារណជនអាដាមរដ្ឋមន្ត្រីនៃភក្ត្រាបានគូបញ្ជាក់ថាមជ្ឈមណ្ឌលបណ្ដុះបណ្ដាលនេះនឹងអាចចូលរួមលើកដំកើងសមត្ថភាពនិងធនធានរបស់អ្នកបម្រើការនៅក្នុងវិស័យព័ត៌មានទាំងនៅក្នុងប្រទេសកម្ពុជានិងមកពីបណ្ដាប្រទេសក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកជាងនេះទៅទៀតមជ្ឈមណ្ឌលបណ្ដុះបណ្ដាលនេះនឹងក្លាយទៅជាស្ថាប័នមួយប្រកបដោយវិជ្ជាជីវៈនិងអាចចូលរួមចំណែកលើកស្ទួយការយល់ដឹងរបស់ប្រជាពលរដ្ឋនៅតាមបណ្ដាប្រទេសក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកឲ្យចេះប្រើប្រាស់ព័ត៌មានប្រកបដោយសុវត្ថិភាពនិងមានការទទួលខុសត្រូវជាមួយគ្នានេះឯកឧត្តមរដ្ឋមន្ត្រីក៏ចែករំលែកជូនដល់គណៈប្រតិភូទាំងអស់អំពីផែនការយុទ្ធសាស្ត្រចំនួន5ចំណុចរបស់ក្រសួងព័ត៌មាននៃព្រះរាជាណាចក្រកម្ពុជាពាក់ព័ន្ធនឹងការអភិវឌ្ឍវិស័យព័ត៌មានមានដូចជាទី1ការធ្វើទំនើបកម្មស្ថាប័ននិងការកសាងរដ្ឋបាលទំនើបទី2ការពង្រឹងបទកថាបច្ចេកទេសនិងការទទួលខុសត្រូវវិជ្ជាជីវៈទី3ការអភិវឌ្ឍធនធានមនុស្សនិងបណ្ដុះបណ្ដាលស្មារតីមនសិការវិជ្ជាជីវៈទី4ការរៀបចំប្រព័ន្ធនិងយន្តការគ្រប់គ្រងលំហព័ត៌មាននិងទី5ការបង្កើតភាពជាដៃគូប្រកបដោយបរិយាបន្ននិងស័ក្តិសិទ្ធិភាពគូកូបញ្ជាក់ថាឆ្នាំ2024នេះកម្ពុជាគឺជាអនុប្រធាននៃកិច្ចប្រជុំប្រចាំឆ្នាំលើកទី49និងមហាសន្និបាតលើកទី22និងកិច្ចប្រជុំពាក់ព័ន្ធដែលរៀបចំឡើងដោយវិទ្យាស្ថានអភិវឌ្ឍប្រព័ន្ធផ្សាយសតទួអាស៊ីប៉ាស៊ីហ្វិកដែលមានតំណាងពីប្រទេសជាសមាជិកប្រមាណ60រូបមកពីប្រទេសចំនួន19ផ្សេងគ្នាបានអញ្ជើញចូលរួមផងដែរ